وروي عن الحسن أنه قال لا يحل السحر إلا ساحر. جيبان ريكا أمبي الحسن هو ابن أبي الحسن البصري قوات كيشي أعلام التابعين قوات كيشي تابعين دا لتلو نسمعي تابعين دا يجدن هيدا الحسن لاني يشمور بقوات الحسن البصري ابن أبي الحسن البصري كيبان ريكا أمبي قوات أنه قال لا يحل السحر إلا ساحر. ចឹងក៏បានឆ្លើយគាត់បាននិយាយថាអល់ហាសានគាត់បាននិយាយថាសិហេនោះมันអាចព្យាបាលបានទេมันអាចដោះសិហេតបានទេក្រៅពីរូកាអជ្រៃយ៉ាណោះក្រៅពីការសូត្រស្ដោះដែលលោកកុំសារ៉ាបានបង្រៀនអំពីការសូត្រអំពីអ៊ីកុរអាននិងការទូអានឹងការលុយុអ៊ីលឡោះការសុំជំនួយពីអល់ឡោះស៊ុបហានាហូវតាអាឡាមិនអាចជាបានបានទេក្រៅពីវិធីសាស្ត្រនេះលើកលែងតែទៅរកគ្រូដដែលនឹងហើយហ្នឹងអើហ្នឹងអ្វីដែលហាសានគាត់បាននិយាយយ៉ាងដូចនេះណាអញ្ចឹងយើងដឹងហើយថាការដោះអំពើណាគឺមានតែពីតារីកោះនឹងហើយទី1គឺតរគ្រូសិហេតដូចគ្នាហើយអានឹងហើយគឺដើម្បីហាមខ្វាត់វ៉ាហ្វលឡាឌីមិនអាមលីសៃតានណោអញ្ចឹងដូចអ្វីដែលហាសានគាត់ថានឹងហើយឡាយហុលលុសិហរអ៊ីឡាសាហរយ៉ានីហលុសហលុនប៊ីសិហរមីស្លហូណោវ៉ាហ្វលឡាឌីមិនអាមលីសៃតានវ៉ាអាឡៃហ៊ីយុហ្មលកោលលហាសានអញ្ចឹងហាសានគាត់បានបញ្ជាក់ឲ្យថាការដោះអំពើនេះក្រៅពីវិធីសាស្ត្រអំពីការសូត្រកូរ៉ាននិងសូត្រស្ដោះអំពីឌូអាដែលនប៊ីបង្រៀនមកនិងវិគីរដែលនប៊ីបង្រៀនមកនោះគឺក្រៅពីហ្នឹងគឺអត់អាចដោះអំពើបានទេលើកលែងតែសាហេតដូចគ្នាលើកលែងតែទៅរកគ្រូអំពើនេះហើយអញ្ចឹងប្រភេទដែលទៅរកគ្រូនេះហើយគឺវាគឺជាទង្វើដែលមិនត្រឹមត្រូវទង្វើដែលអត់ហរសមិនអនុញ្ញាតឲ្យយើងទៅរកគ្រូបានទេយ៉ាដូចនប៊ីសល្លឡោះអាឡៃហ្វសល្លាមបានប្រាប់នៅពេលដែលគេសួរអំពីរឿងទាំងអស់នេះអនុស្រះនៅពីតាហ៊ីយ៉ាមានអាមិលឆៃតានអញ្ចឹងយើងដឹងហើយថាទាំងអស់នេះនៅពេលដែលពួកគេទៅរកគ្រូហ្វាយតាកររបអានាសិរវលមុនតាសិរអ៊ីឡាឆៃតានបិមាយុហិបហ្វាយបតិលអាម៉ាលហ៊ូអានិលមស្ហូរអ៊ីប្នុកៃយឹមគាត់បានបញ្ជាក់នៅក្នុងមាសអាឡាស់នេះថានៅពេលដែលពួកគេទៅរកអ៊ីប្លីសឆៃតានអានាសិរទាំងគ្រូសិហិរហើយនឹងអ្នកដែលត្រូវអំពើគេនោះទៅរកទៅអ្នកដែលទៅរកគ្រូដើម្បីឲ្យដោះអំពើណាអញ្ចឹងទាំងគ្រូទាំងអ្នកដែលត្រូវអំពើនឹងគឺទៅពឹងឆៃតានដូចគ្នាហ្វាយតកររបអានាសិរវលមុនតាសិរឥឡាឆៃតានបិមាយុហិបណូពួកគេទាំងពីរហ្នឹងគឺទាំងសាហិរទាំងគ្រូនិងអ្នកដែលត្រូវអំពើគេនោះពួកគេទៅធ្វើតាមបទបញ្ជារបស់អ៊ីប្លីសឆៃតានទៅធ្វើតាមអ្វីដែលអ៊ីប្លីសឆៃតានបង្គាប់ប្រើឲ្យពួកគេជ្រឹកចំពោះអល់ឡោះស៊ុបហានាវតាឡាឲ្យពួកគេធ្វើអ្វីដែលនាំឲ្យអល់ឡោះស៊ុបហានាវតាឡាខឹងធ្វើអ្វីដែលអោយពួកគេឆ្លៀតឆ្ងាយចេញអំពីអង្គមឥស្លាមអញ្ចឹងហើយបានពួកគេហ្វាយបតិលអាម៉ាលហ៊ូអានិលមស្ហូរមានន័យថាគ្រូសិហេតនោះហើយអាចដោះអំពើចេញពីអ្នកដែលត្រូវអំពើបានដោយសារពួកគេ
ta'at korup tam iblis syaitan ya ceng awai dal ibnu qayyim ko ban bincak alai ni ke panha teng ah ni ke perkara dal haram to ceng ibnu qayyim ko ban bincak ti tha anushrah halu sihr al masur wa hiya naw'an ibnu qayyim ko ban bincak yang cebah tha ka doh ampe monokum ampi nek dal trou monokum robah ke ni ke men tae pi prapet te na ti 1 ke តរគ្រូមនគមដូចគ្នាអាហ្នឹងគឺហារ៉ាមរីអាយទី2គឺអនុស្រះប៊ិររុកៀវតាអូសាតវលអដវីវដាវ៉ាតអលមូបាហាហ្វាហាដាជាអ៊ីសអញ្ចឹងអ៊ីបនុកៃយឹមក៏បានបែងចែកយ៉ាងច្បាស់ថាការតរគ្រូការតរគ្រូដើម្បីដោះអំពើនោះគឺមានតែពីរផ្លូវតែប៉ុណ្ណោះទី1តរគ្រូសិហេតដូចគ្នាតរគ្រូសិហេតដូចគ្នាដើម្បីឲ្យគេដកអំពើនោះអញ្ចឹងប្រការនោះគឺហារ៉ាមមិនអាចទៅបានទេហើយទី2គឺហរ៉ុសជាអ៊ីសអនុញ្ញាតឲ្យយើងធ្វើបានឲ្យយើងព្យាបាលបានគឺមានន័យថាអនុស្រះប៊ិររុកៀវតអូសាតការសូត្រស្ដោះអំពីគម្ពីរកូរ៉ានហើយនឹងប្រើឆ្នាំដែលគេហៅឆ្នាំបុរាណដែលអ្នកមានបទពិសោធន៍គេអាចដឹងនៅឆ្នាំដែលបំបត្តិការជឿចាប់អ្នកជឿចាប់អ្នកដែលត្រូវអំពើគេនឹងជាងអ្នកដែលត្រូវអំពើគឺជួនកាលអាចជឿពោះចុកពោះឬក៏ជឿក្បាលឬក៏អាចជឿនៅអវយវៈណាមួយក៏មានកើតឡើងដែរអញ្ចឹងបើសិនជាគាត់ព្យាបាលទៅជាមួយនឹងឆ្នាំបុរាណឆ្នាំដែលហៅថាឆ្នាំដែលអ្នកមានបទពិសោធន៍ដែលគេអាចព្យាបាលជាមួយនឹងឆ្នាំពិតប្រកបមែនគឺអានឹងមិនមែនជាបញ្ហាទេអញ្ចឹងញោមកយឹមគាត់បាននិយាយថាហ្វាហាដាជាអ៊ីសុនហ្វាហាដាជាអ៊ីសមិនអីទេហ៎យ៉ាហើយឈីខហ្វាហ្សានរ៉ហីមហូឡាគាត់បានលើកយកនៅហាឌីសដែលNabi sallallahu alaihi wasallam an mencak tha jin hai tha Allah subhanahu wa ta'ala ma anzala da'an illa anzala ma'aha lahu dawa alimahu man alimahu wa jahilahu man jahilah was sihru da'un wala budda an Allah anzala lahu shifa ruqiyah al mubaha injak kat ban mencak tha pet pokat nah Allah subhanahu wa ta'ala man ban bancoh jmngư អ្វីមួយលើកលែងតែអល់ឡោះស៊ុបហានតាឡាបានបញ្ចុះមកជាមួយវានោះនៅឆ្នាំជាបាលអញ្ចឹងមានអ្នកដឹងអាលីម៉ាហ៊ូម៉ានអាលីម៉ាហ៊ូហើយមានហើយក៏អ្នកមិនដឹងគឺអ្នកមានអ្នកដឹងមានអ្នកមិនដឹងអអញ្ចឹងវាសិះរូដាអញ្ចឹងអំពើមនុគមនេះវាគឺជាជំងឺមួយដែរដែលយើងត្រូវព្យាបាលដែរអអញ្ចឹងហើយបានវ៉ាឡាបុតអានអល់ឡោះអានហ្សាលូស៊ីហ្វាដូច្នេះហើយអល់ឡោះស៊ុបហានតាឡាក៏បញ្ចុះមកជាមួយជំងឺសិហេតនេះនៅឆ្នាំព្យាបាលរបស់វាដែរវានោះគឺរុកៀអលមូបាហាការសូត្រស្ដោះដែលហុកមសរៈអនុញ្ញាតឲ្យហើយសិស្សក៏បានលើកយករុកៀដូចជាការសូត្រស្ដោះអំពីគម្ពីរអល់កូរ៉ានដូចជាពិសេសគឺសូត្រសូរ៉ាអល់ហ្វាទីហាណាសូរ៉ាហ្វាទីហាអលហាំហើយយើងស្ដោះទៅលើគាត់ចឹងទៅណាហើយសូត្រនៅក្នុងបណ្ដាអាយ៉ាត់ដែលតាក់ទងទៅនឹងការនិយាយអំពីសិហិរអំពីមនុគមនិងអ៊ីបតាលូហូហើយការធ្វើឲ្យអំពើមនុគមនោះបានរលាយដូចជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាក្នុងសូរ៉ាអល់អារ៉ាហ្វវ៉ោហៃណាអ៊ីឡាមូសាអាន់អលកីអសាកាហ្វាអ៊ីដាហ៊ីយ៉ាតលកហ្វូម៉ាيأفكون فواقع الحق وبطل ما كانوا يعملون فغلبوا هنالك وانقلبوا صاغرين رحو دا جب آيات تي جد سب جب دام بي آيات تي مروي دا برمبي مروي دا برمبي رحو يا نخنون سورة العراف يا جن هاي نخنون سورة طه نخنون سورة طه នៅក្នុងសូរ៉ាយូនូសឈីខបានលើកយកនៅក្នុងសូរ៉ាយូនូសនៅក្នុងអាយ៉ាទី82អាយ៉ាទី82ហើយនឹងនៅក្នុងសូរ៉ាតាហា
អាយ៉ាត់ទី69រហូតដល់69 70ហ៎យ៉ានៅក្នុងសូរ៉ាយូនុសអល់ឡោះបានមានបន្ទូលថាកាលាមូសាម៉ាជីតុមបីសិហ្រអ៊ីនណលឡោះសាយុបតិលុអ៊ីនណលឡោះឡាយុស្លិហូអាមាលលមុហ្សីឌីនវយហិកុលឡោះលហកកបគលីម៉ាទីហ៊វឡូការិហាលមុជ្រីមូនអានងនៅក្នុងសូរ៉ាយូនុសអាយ៉ាទី82វហ្វីសូរ៉ាតាហានៅក្នុងសូរ៉ាតាហាអាយ៉ាទី69វអលកីម៉ាហ្វីយមីនីកាوألقي ما في يمينك تلقف ما صنعوا إنما صنعوا كيد ساحر ولا يفلح الساحر حيث أتى فألف ألقي السحرة سجدا قالوا آمنا برب موسى وهارون جنة كيجي آيات داشية من لك يو خلاح نمي من جاء يين تاي يين آي سوت نبنا آيات آيات قرآن تأتي بان نمي بشي بال នឹងសូត្រស្ដោះទៅចំពោះអ្នកដែលត្រូវអំពើរបស់គេយ៉ាហើយអ្នកសូត្រនោះទៀតគឺជាអ្នកដែលតវកលចំពោះអល់ឡោះស៊ូបហានាហូវតាឡាហ៊ូស្នូហ្សានសានន្តានគិតល្អចំពោះអល់ឡោះស៊ូបហានាហូវតាឡាហើយយើងត្រូវអតិកថាពុទ្ធប្រកណ្ណាអល់ឡោះស៊ូបហានាហូវតាឡាគឺជាម្ចាស់ជាអ្នកឲ្យជាឲ្យផ្ដល់នៅការជាសះស្បើយនោះគឺនៅក្នុងកណ្ដាប់ដៃរបស់អល់ឡោះស៊ូបហានាហូវតាឡាយើងគ្រាន់តែខិតខំប្រឹងឧស្សាហ៍នឹងអ្វីដែលហុកកុំច្រកបានអនុញ្ញាតឲ្យតែប៉ុណ្ណោះហើយគាត់បានលើកយកនៅប្រភេទទី2គឺការព្យាបាលសិហិរមនុស្សគុំដោយសូត្រឌូអាដែលបានរៀបការអំពីនាប៊ីមូហាម៉ាត់សល្លាឡោះអាលីវ៉ាសាឡាំហើយឈីសក៏បានលើកយកនៅការសូត្រឌូអាមួយចំនួនដូចជាសូត្រថាអ៊ូអ៊ីឌូកាប៊ីកាលីម៉ាតិលឡាហ៊តាម៉ាតិមីនឈរីម៉ាខឡកមួយទី2អ៊ូអ៊ីឌូកាبكلمات الله التامات من كل شيطان وهامة ومن كل عين لامة أعيذك بكلمات التامات التي لا يجاوزهن برا ولا فاجر من شر ما خلق وذرأ وبرأ ومن شر طوارق الليل والنهار إلا طارقا يطرق بخير يا رحمن باسمك بسم الله بسم الله أرقيك من كل داء يؤذيك من شر كل نفس وعين حاسد الله يشفيك يا جن من دعاء جيران تيت سنكم ثا بموي بعض أول الإسلام قد أجد فل ترلاب ترى كتاب حسن المسلم يا دامين ما براي جي بيسا كما يك أي صوت نو دعاء تقاني بان هاي كمين ما براي جي أتني بعدها ជាទាំងអស់នេះវាជាការសុំជំនួយអំពីអល់ឡោះស៊ូបហានាវ៉ាតាឡាឲ្យយើងការពារអំពីប្រកាសអាក្រក់បាឡាអំពីបំណងអាក្រក់របស់អ៊ីបលីសឆៃតានដែលមកចង់យីយាយើងដូច្នេះយើងជាអ្នកមូស្លីមត្រូវសូត្រនៅទូអាទាំងអស់នេះដើម្បីឲ្យអល់ឡោះស៊ូបហានាវ៉ាតាឡាការពារយើងអំពីនៅពួកដែលមានបំណងអាក្រក់អ្នកដែលមានបំណងអាក្រក់មានឆារីមណាហ្វាសាតាហ្វីលអូកាត់បណ្ដាពួកស្ត្រីដែលបានផ្លុំនៅក្នុងអូកាត់ណាដែលយើងបានរៀបពីមុនមកផ្លុំនៅក្នុងអំបោះដែលចងផ្ដុំនៅក្នុងការធ្វើមនុគមដូច្នេះយើងត្រូវការពារហើយយើងត្រូវអតិកថារឿងទាំងអស់នោះវាមិនអាចផ្ដាល់ឲ្យគ្រោះថ្នាក់ដល់ដំណាបានឡើយម្នាក់បានឡើយលុះត្រាតែមានការអ៊ីសិនអនុញ្ញាតអំពីអល់ឡោះស៊ូបហានាហូវតាឡាយ៉ាវម៉ាហុំវម៉ាហុំបិដារីនាប៊ីហ៊ីមិនអាហាឌិនអ៊ីឡាប៊ីអ៊ីធនីឡាយ៉ាហើយប្រភេទទី3គឺឈីសបានបញ្ជាក់ថាប៊ីលអដវីយ៉ាអលមូបាហាយ៉ាយល់បានលើកឡើងពីកណ្ដាលមកថាតាមរយៈការប្រើថ្នាំដែលហុកកុំឆ្រក់អាចអនុញ្ញាតឲ្យយើងប្រើបានគឺប្រើថ្នាំដើម្បីបំបត្តិការជាចាប់នោះគឺហារ៉ុសនៅក្នុងការប្រើប្រាស់វាអញ្ចឹងនៅពេលដែលយើងប្រមូលផ្ដុំទាំងការសុំដអចំពោះអល់ឡោះស៊ូបហានាវ៉តាឡាសូត្រអាយ៉ាតកូរ៉ានសូត្រដអដែលនប៊ីបានបង្រៀនមកឲ្យប្រើថ្នាំព្យាបាលអញ្ចឹងវាកាន់តែខ្លាំងណាអ៊ីនសាអល់ឡោះយើងនឹងអាចយកទទួលបាននៅជោគជ័យនិងរួចផុតអំពីបាឡាអំពីគ្រោះថ្នាក់អំពីជំងឺស៊ីហិរមួយនេះយ៉ាហាសាវ៉ាប៊ីឡាហ៍តាហ្វីកវលហ៊ីដាយ៉ាអស្សាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះវ៉ាបារកាតូយ៉ាអញ្ចឹងនៅក្នុង
មេរៀនទី27របស់យើងគឺបានចប់បរិបូរអញ្ចឹងអស់យើងនឹងចូលដល់មេរៀនថ្មីនៅពេលក្រោយទៀតអ៊ីនសាអល់ឡោះយ៉ាហាដាវបិលឡាទូហ្វីកវលហ៊ីដាយ៉ាវស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡោះវបរកាតុស៊ុបហាន